ព្រះពុទ្ធដីកាសុតន្តបិដកខតកនិកាយចូលនិទេសទុតិយភាគ68អានដោយខ្ញុំព្រះករុណាអាត្មាភាពរស់សុចន្ទខគ្គវិសាណសុតនិទេសបន្តភ័យទុកទោមនុស្សនោះកើតហើយព្រោះអ្វីកើតហើយដោយចោលនោះព្រោះសេចក្តីស្នេហាជាបច្ច័យខ្លះព្រោះសេចក្តីរីករាយជាបច្ច័យខ្លះព្រោះតម្រេជាបច្ច័យខ្លះព្រោះសេចក្តីរីករាយនឹងតម្រេជាបច្ច័យខ្លះព្រះរាជាជាអិសរៈនៃអាជ្ញាទាំង4នេះចៅនោះលុបបាយធ្លីរាងកាយស្លាប់ទៅរមែងទៅកើតអអបាយទុគតិវិនិបាតនរកព្រោះកម្មជារបស់ខ្លួនពួកនេះនិរិយបាលឲ្យធ្វើកម្មកោឈ្មោះចំណង5ប្រការនោះគឺបោះដៃគោលក្តៅត្រង់ដៃ1បោះដៃគោលក្តៅត្រង់ដៃទី2 1បោះដៃគោលក្តៅត្រង់ជើង1បោះដៃគោលក្តៅត្រង់ជើងទី2 1បោះដៃគោលក្តៅត្រង់កណ្ដាលទ្រូង1សត្វនោះរងទុក្ខវេទនាខ្លោចផ្សាដល់ខ្លាខ្លាំងក្នុងទីនោះបាបកម្មនោះមិនទាន់អស់ដរាបណាសត្វនោះក៏មិនទាន់ធ្វើមរណកាលដរាបនោះភ័យទុកទោមនុស្សនោះកើតហើយព្រោះអ្វីកើតហើយដល់សត្វនោះព្រោះសេចក្តីស្នេហាជាបច្ច័យខ្លះព្រោះសេចក្តីរីករាយជាបច្ច័យខ្លះព្រោះតម្រេជាបច្ច័យខ្លះព្រោះសេចក្តីរីករាយនឹងតម្រេជាបច្ច័យខ្លះពួកនេះនិរិយបាលញាំងសត្វនោះឲ្យដេកសន្ធឹងហើយចាំងដោយដឹងទាំងឡាយពួកនេះនិរិយបាលចាប់សត្វនោះឲ្យមានជើងឡើងលើមានក្បាលចុះក្រោមហើយច្រាស់ដោយកំបិតទាំងឡាយពួកនេះនិរិយបាលទឹមសត្វនោះក្នុងរត់ហើយបោទៅខ្លះបោត្រឡប់មកវិញខ្លះលើផែនដីដែលភ្លើងឆេះសន្ធោសន្ធៅរន្ទាលច្រាលឆៅពួកនេះនិរិយបាលឲ្យសត្វនោះឡើងកាន់ភ្នំរងើកភ្លើងដ៏ធំដែលភ្លើងឆេះសន្ធោសន្ធៅរន្ទាលច្រាលឆៅខ្លះឲ្យចុះមកវិញខ្លះពួកនេះនិរិយបាលចាប់សត្វនោះឲ្យមានជើងឡើងលើមានក្បាលចុះក្រោមហើយបោះទៅក្នុងផ្ទះដាច់ដល់ក្តៅដែលភ្លើងឆេះសន្ធោសន្ធៅរន្ទាលច្រាលឆៅសត្វនោះពុះផុសឡើងដូចជាពពុះក្នុងផ្ទះនោះសត្វនោះការពុះផុសឡើងដូចជាពពុះក្នុងផ្ទះនោះអណ្ដែតឡើងលើម្ដងលិចចុះក្រោមម្ដងទៅទៅទឹងម្ដងសត្វនោះរងទុក្ខវេទនាដ៏ខ្លាខ្លាំងខ្លោចផ្សាក្នុងផ្ទះនោះបាបកម្មនោះមិនទាន់អស់ដរាបណាសត្វនោះក៏មិនទាន់ធ្វើមរណកាលដរាបនោះភ័យទុកទោមនុស្សនោះកើតហើយព្រោះអ្វីកើតហើយដល់សត្វនោះព្រោះសេចក្តីស្នេហាជាបច្ច័យខ្លះព្រោះសេចក្តីរីករាយជាបច្ច័យខ្លះព្រោះតម្រេជាបច្ច័យខ្លះព្រោះសេចក្តីរីករាយនឹងតម្រេជាបច្ច័យខ្លះពួកនេះនិរិយបាលក៏បោះសត្វនោះទៅក្នុងនរកមហានរកនោះសោតមានជ្រុង4មានទ្វារ4ដែលធម្មតាចែករាប់តាមចំណែកពន់ព័ទ្ធដោយកំពែងដែកគ្របដោយបន្ទះដែកផ្ទៃមហានរកនោះសុទ្ធដែកច្រាលឆៅប្រកបដោយកំដៅផ្សាយទៅ100យោជន៍ដោយជុំវិញសពកាលមហានរកទាំងនោះមានអណ្ដាតភ្លើងអាក្រក់ក្តៅពន្លឹកពុំគួរត្រេកអរមានសភាពគួរព្រឺរោមគួរតក់ស្លុតគួរជាទុកគួរខ្លាចគំនរអណ្ដាតភ្លើង
ដែលតាំងឡើងអំពីជញ្ជាំងខាងកើតឆាបឆេះសត្វទាំងឡាយដែលមានបាបកម្មហើយផ្ទុបទៅនឹងជញ្ជាំងខាងលិចគំនរអណ្ដាតភ្លើងដែលតាំងឡើងអំពីជញ្ជាំងខាងលិចឆាបឆេះសត្វទាំងឡាយដែលមានបាបកម្មហើយផ្ទុបទៅត្រង់ជញ្ជាំងខាងកើតគំនរអណ្ដាតភ្លើងដែលតាំងឡើងអំពីជញ្ជាំងខាងត្បូងឆាបឆេះសត្វទាំងឡាយដែលមានបាបកម្មហើយផ្ទុបទៅត្រង់ជញ្ជាំងខាងជើងគំនរអណ្ដាតភ្លើងដែលតាំងឡើងអំពីជញ្ជាំងខាងជើងឆាបឆេះសត្វទាំងឡាយដែលមានបាបកម្មហើយផ្ទុបទៅត្រង់ជញ្ជាំងខាងត្បូងគំនរអណ្ដាតភ្លើងគួរខ្លាចតាំងឡើងអំពីខាងក្រោមឆាបឆេះសត្វទាំងឡាយដែលមានបាបកម្មហើយផ្ទុបទៅនឹងដំបូលគំនរអណ្ដាតភ្លើងគួរខ្លាចតាំងឡើងអំពីដំបូលឆាបឆេះសត្វទាំងឡាយដែលមានបាបកម្មហើយផ្ទុបមកនឹងផ្ទៃអំបែងដែកកំពុងឆេះក្តៅសពរុងរឿងយ៉ាងណានរោអវិជ័យក៏ប្រកាសដល់សត្វដែលតាំងនៅខាងក្រោមនិងខាងលើក៏យ៉ាងនោះដែរសត្វទាំងឡាយជាអ្នកអាក្រក់ខ្លាំងធ្វើអំពើអាក្រក់ច្រើនមានអំពើបាបតែមួយយ៉ាងរមែងឆេះតែមិនស្លាប់ក្នុងនរោនោះទេកាយសត្វនរោទាំងឡាយដែលអាស្រ័យនៅក្នុងនរោនោះប្រកាសស្មើដោយភ្លើងអ្នកចូលមើលនៅភាពនៃបាបកម្មដ៏មមមួនចុះសត្វទាំងនោះមិនទៅជាផេះទាំងមិនទៅជាឈឺសត្វនរោទាំងឡាយរមែងស្ទុះទៅតាមទិសខាងកើតខ្លះស្ទុះចេញអំពីទិសខាងកើតនោះមកកាន់ទិសខាងលិចខ្លះស្ទុះទៅតាមទិសខាងជើងខ្លះស្ទុះចេញអំពីទិសខាងជើងនោះមកកាន់ទិសខាងត្បូងខ្លះសត្វនរោទាំងនោះស្ទុះទៅកាន់ទិសណាណាទ្វារក្នុងទិសនោះនោះក៏បិទជិតឯងសត្វទាំងនោះសុទ្ធតែមានសេចក្តីប្រាថ្នាដើម្បីចេញស្វែងរកនៅការចេញសត្វនរោទាំងនោះចេញអំពីនរោនោះមិនបានព្រោះកម្មជាបច្ច័យព្រោះថាបាបកម្មរបស់សត្វទាំងនោះមានច្រើនយ៉ាងដែលខ្លួនធ្វើហើយជាកម្មមិនទាន់ទុំភ័យទុកទោមនុស្សនោះកើតហើយព្រោះអ្វីកើតហើយដល់សត្វនោះព្រោះសេចក្តីស្នេហាជាបច្ច័យខ្លះព្រោះសេចក្តីរីករាយជាបច្ច័យខ្លះព្រោះតម្រេជាបច្ច័យខ្លះព្រោះសេចក្តីរីករាយនិងតម្រេជាបច្ច័យខ្លះទុកណាមានក្នុងនរកក្តីទុកណាមានក្នុងកំណាតិរិឆានក្តីទុកណាមានក្នុងបតវិស័យក្តីទុកណាមានក្នុងពួកមនុស្សក្តីទុកទាំងនោះកើតហើយព្រោះអ្វីកើតព្រមហើយព្រោះអ្វីដោះដាលចម្រើនកើតប្រកាសព្រោះសេចក្តីស្នេហាជាបច្ច័យខ្លះព្រោះសេចក្តីរីករាយជាបច្ច័យខ្លះព្រោះតម្រេជាបច្ច័យខ្លះព្រោះសេចក្តីរីករាយនិងតម្រេជាបច្ច័យខ្លះហេតុនោះលោកពោលថាសេចក្តីទុក្ខនេះមានឡើងព្រោះអាស្រ័យសេចក្តីស្នេហា239អធិប្បាយពាក្យថាបុគ្គលកាលសម្លឹងឃើញទោសដែលកើតអំពីសេចក្តីស្នេហាត្រង់ពាក្យថាសេចក្តីស្នេហាបានដល់សេចក្តីស្នេហា2គឺតណ្ហាស្នេហា1ទិដ្ឋិស្នេហា1ពេលនេះតណ្ហាស្នេហាពេលនេះទិដ្ឋិស្នេហាពាក្យថាបុគ្គលកាលសម្លឹងឃើញទោសដែលកើតអំពីសេចក្តីស្នេហាបានសេចក្តីថាបុគ្គលកាលសម្លឹងឃើញរមិលមើលពិនិត្យមើលពិចារណាមើលនៅទោសក្នុងតណ្ហាស្នេហាផងក្នុងទិដ្ឋិស្នេហាផងហេតុនោះលោកពោលថាបុគ្គលកាលសម្លឹងឃើញទោសដែលកើតអំពីសេចក្តីស្នេហា
ក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាសហេតុនោះព្រះបច្ឆេកសម្ពុទ្ធនោះពោលថាសេចក្តីស្នេហារបស់បុគ្គលអ្នកមានការជាប់ជំពាក់រមែងមានសេចក្តីទុក្ខនេះមានឡើងព្រោះអាស្រ័យសេចក្តីស្នេហាបុគ្គលការសម្លឹងឃើញទោសដែលកើតអំពីសេចក្តីស្នេហាក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាស240បុគ្គលអ្នកមានចិត្តជាប់ជំពាក់ការអនុគ្រោះចំពោះមិត្តនិងអ្នកមានចិត្តល្អរមែងយ៉ាងប្រយោជន៍ឲ្យវិនិច្ឆ័យបុគ្គលការសម្លឹងឃើញភ័យក្នុងការស្និទ្ធស្នាលនោះក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាស241អធិប្បាយពាក្យថាបុគ្គលអ្នកមានចិត្តជាប់ជំពាក់ការអនុគ្រោះចំពោះមិត្តអ្នកមានចិត្តល្អរមែងយ៉ាងប្រយោជន៍ឲ្យវិនិច្ឆ័យត្រង់ពាក្យថាមិត្តបានដល់មិត្ត2គឺអាគិរិកមិត្ត1អនាគិរិកមិត្ត1អាគិរិកមិត្តតើដូចម្តេចបុគ្គលខ្លះក្នុងលោកនេះឲ្យវត្ថុដែលគេឲ្យបានដោយក្រលះបង់វត្ថុដែលគេលះបង់បានដោយក្រធ្វើអំពើដែលគេធ្វើបានដោយក្រអត់ទ្រាំហេតុដែលគេអត់ទ្រាំបានដោយក្រប្រាប់ការកំបាំងដល់មិត្តនោះលាក់ការកំបាំងរបស់មិត្តនោះមិនលះបង់គ្នាក្នុងការមានអន្តរាយសម្បីជីវិតក៏ហ៊ានលះបង់ដើម្បីប្រយោជន៍ដល់មិត្តនោះមិនមើងងាយមិត្តក្នុងការមិត្តអស់ទ្រព្យនេះអាគិរិកមិត្តអនាគិរិកមិត្តតើដោយម្តេចភិក្ខុក្នុងសាសនានេះរមែងជាទីស្រឡាញ់ផងជាទីពេញចិត្តផងគួរគោរពផងគួរអ្នកផងស្ងាយផងអត់ធន់ក្នុងពាក្យពោលផងធ្វើពាក្យឲ្យជ្រាលជ្រៅផងមិនដឹកនាំក្នុងហេតុមិនគួរផងដឹកនាំក្នុងអធិសិលដឹកនាំក្នុងការប្រកបរឿយរឿយនៅការចម្រើនសតបដ្ឋាន4ដឹកនាំក្នុងការប្រកបរឿយរឿយនៅការចម្រើនសមាបត្តិ4ពេនៅអធិបាត4នៅឥន្ទ្រី5នៅពលៈ5នៅពោជិង្គៈ7នៅអរិយមគ្គមានអង្គ8ផងនេះអនាគាឫកមិត្តការដើរទៅជាសុខការមកជាសុខការទៅមកជាសុខការឈរជាសុខការអង្គុយជាសុខការដេកជាសុខការហៅរកជាសុខការនិយាយរកគ្នាជាសុខការនិយាយឆ្លើយឆ្លងគ្នាជាសុខការនិយាយស្រស់ស្រួលគ្នាជាសុខជាមួយនឹងពួកជនណាពួកជននោះលោកហៅថាអ្នកមានចិត្តល្អពាក្យថាបុគ្គលការអនុគ្រោះចំពោះមិត្តនិងអ្នកមានចិត្តល្អរមែងយ៉ាងប្រយោជន៍ឲ្យវិនិច្ឆ័យគឺបុគ្គលការអនុគ្រោះទំនប់បំរុងផ្ចង់ផ្ដើមចំពោះមិត្តផងចំពោះអ្នកមានចិត្តល្អផងចំពោះជនដែលធ្លាប់ឃើញគ្នាផងចំពោះជនដែលរាប់គ្នាស្និទ្ធផងចំពោះសម្លាញ់ផងរមែងយ៉ាងប្រយោជន៍ខ្លួននិងប្រយោជន៍អ្នកដទៃឲ្យវិនិច្ឆ័យយ៉ាងប្រយោជន៍ទាំងពីរឲ្យវិនិច្ឆ័យយ៉ាងប្រយោជន៍បច្ចុប្បន្នឲ្យវិនិច្ឆ័យយ៉ាងប្រយោជន៍បរលោកឲ្យវិនិច្ឆ័យយ៉ាងប្រយោជន៍ដល់ក្រៃលែងឲ្យវិនិច្ឆ័យឲ្យខ្ចាត់ខ្ចាយឲ្យបាត់បង់ឲ្យអន្តររធានហេតុនោះលោកពោលថាបុគ្គលការអនុគ្រោះចំពោះមិត្តនិងអ្នកមានចិត្តល្អរមែងយ៉ាងប្រយោជន៍ឲ្យវិនិច្ឆ័យពាក្យថាអ្នកមានចិត្តជាប់ជំពាក់គឺជាអ្នកមានចិត្តជាប់ជំពាក់ដោយហេតុពីរគឺជាអ្នកមានចិត្តជាប់ជំពាក់តាំងខ្លួនឲ្យទាបតាំងអ្នកដតីឲ្យខ្ពស់ឬជាអ្នកមានចិត្តជាប់ជំពាក់តាំងខ្លួនឲ្យខ្ពស់តាំងអ្នកដតីឲ្យទាបបុគ្គលជាអ្នកមានចិត្តជាប់ជំពាក់តាំងខ្លួនឲ្យទាបតាំងបុគ្គលដតីឲ្យខ្ពស់តើដោយម្តេច
បុគ្គលនោះពោលថាលោកមានឧបការៈច្រើនដល់ខ្ញុំខ្ញុំបានជាវរបណ្ឌបាតសេនាសនៈនិងថ្នាំគ្រឿងរក្សារោគជាបរិវាររបស់ជីវិតព្រោះអាស្រ័យលោកជន់ទាំងឡាយដតីការអាស្រ័យលោកឃើញលោកទើបសម្គាល់ដើម្បីឲ្យឬដើម្បីធ្វើវត្ថុណាដល់ខ្ញុំក្តីនាមនិងកូតណាជារបស់មាតាបិតាដែលមានពីមុនរបស់ខ្ញុំក្តីសម្បីវត្ថុនោះទាំងនាមនិងកូតនោះក៏បាត់បង់ទៅហើយហេតុនេះខ្ញុំសូមទទួលស្គាល់លោកថាជាជីតុនរបស់បរិសឯណោះជាជីតុនរបស់ស្ត្រីឯណោះបុគ្គលជាអ្នកមានចិត្តជាប់ជំពាក់តាំងខ្លួនឲ្យទាបតាំងអ្នកដតីឲ្យខ្ពស់យ៉ាងនេះឯងបុគ្គលជាអ្នកមានចិត្តជាប់ជំពាក់តាំងខ្លួនឲ្យខ្ពស់តាំងអ្នកដតីឲ្យទាបតាដូចម្ដេចបុគ្គលនោះពោលថាខ្ញុំមានឧបការៈច្រើនដល់លោកលោកអាស្រ័យខ្ញុំទើបដល់ព្រះពុទ្ធជាទីពឹងដល់ព្រះធម៌ជាទីពឹងដល់ព្រះសង្ឃជាទីពឹងវៀរចាកបាណាតិបាតវៀរចាកអទិន្នាទានវៀរចាកកាមេសុមិច្ឆាចារៈវៀរចាកមុសាវាទវៀរចាកហេតុជាទីតាំងនៃសេចក្តីប្រមាទក្នុងទឹកស្រវឹងគឺសុរានិងមេរ័យខ្ញុំបានប្រាប់ឧទេសផងបរិពុជាផងសិលផងឧបោសថផងអធិដ្ឋានវកម្មដល់លោកប៉ុន្តែលោកលះបង់ខ្ញុំទៅធ្វើសក្ការៈគោរពរាប់អានបូជាចំពោះបុគ្គលដទៃវិញបុគ្គលជាអ្នកមានចិត្តជាប់ជំពាក់តាំងខ្លួនឲ្យខ្ពស់តាំងអ្នកដទៃឲ្យទាបយ៉ាងនេះឯងហេតុនោះលោកពោលថាបុគ្គលអ្នកមានចិត្តជាប់ជំពាក់ការអនុគ្រោះចំពោះមិត្តនិងអ្នកមានចិត្តល្អរមែងយ៉ាងប្រយោជន៍ឲ្យវិនិច្ឆ័យ242អធិប្បាយពាក្យថាបុគ្គលកាលសម្លឹងឃើញភ័យក្នុងការស្និទ្ធស្នាលនោះត្រង់ពាក្យថាភ័យបានដល់ភ័យអំពីជាតិភ័យអំពីជរាភ័យអំពីភិតិភ័យអំពីមរណៈភ័យអំពីព្រះរាជាភ័យអំពីចៅភ័យអំពីភ្លើងភ័យអំពីទឹកភ័យអំពីការតេះដៀលខ្លួនឯងភ័យអំពីការតេះដៀលរបស់បុគ្គលដទៃភ័យអំពីអញ្ញាភ័យអំពីទុគតិភ័យអំពីរលកទឹកភ័យអំពីក្រពើភ័យអំពីទឹកគួចភ័យអំពីត្រីសាហាវភ័យអំពីការរកចិញ្ចឹមជីវិតភ័យអំពីការមិនសរសើរភ័យអំពីសេចក្តីរញយរញើមក្នុងបរិស័ទហេតុគួរខ្លាចការញាប់ញោការព្រឺរោមការរន្ធត់ចិត្តការតក់ស្លុតពាក្យថាការស្និទ្ធស្នាលបានដល់សេចក្តីស្និទ្ធស្នាលពីរគឺសេចក្តីស្និទ្ធស្នាលគឺតណ្ហាមួយសេចក្តីស្និទ្ធស្នាលគឺតតិមួយពេនេះសេចក្តីស្និទ្ធស្នាលគឺតណ្ហាពេនេះសេចក្តីស្និទ្ធស្នាលគឺតតិពាក្យថាបុគ្គលការសម្លឹងឃើញភ័យក្នុងសេចក្តីស្និទ្ធស្នាលនោះបានសេចក្តីថាបុគ្គលការសម្លឹងឃើញក្រឡេកមើលពិនិត្យមើលពិចារណាមើលនៅភ័យក្នុងសេចក្តីស្និទ្ធស្នាលនោះហេតុនោះលោកពោលថាបុគ្គលការសម្លឹងឃើញភ័យក្នុងសេចក្តីស្និទ្ធស្នាលនោះក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមិសហេតុនោះព្រះបច្ចេកសម្ពុទ្ធនោះពោលថាបុគ្គលអ្នកមានចិត្តជាប់ជំពាក់ការអនុគ្រោះចំពោះមិត្តនិងអ្នកមានចិត្តល្អរមែងយ៉ាងប្រយោជន៍ឲ្យវិនិច្ឆ័យការបុគ្គលសម្លឹងឃើញភ័យក្នុងសេចក្តីស្និទ្ធស្នាលនោះក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមិស243អាឡ័យណាក្នុងពួកបុត្រនិងប្រពន្ធអាឡ័យនោះចាក់ស្រេះដោយឫស្សីមានមែក
សាងយ៉ាងបុគ្គលមិនជាប់ចំពាក់ដូចទំពាំងឫស្សីក៏បីប្រព្រឹត្តម្នាក់ឯងដូចកុយរមាស244ពាក្យថាអាល័យនោះចាក់ស្រេះដូចឫស្សីមានមែកសាងយ៉ាងអធិប្បាយថាគុំឫស្សីហៅថាឫស្សីបន្លាក្នុងគុំឫស្សីសាមញ៉ាំចាក់ស្រេះចាក់កណ្ដាញ់ប្រតិគ្នាឆ្វាក់គ្នាជាប់គ្នាយ៉ាងណាមិញតណ្ហាលោកពោលថាវិសត្តិកាក៏យ៉ាងនោះដែរគឺបានខាងតម្រេកខ្លាំងសេចក្តីត្រេកអរសេចក្តីស្រោបស្រាលសេចក្តីរីករាយសេចក្តីត្រេកត្រអាលតម្រេកខ្លាំងនៃចិត្តការចង់បានការជ្រប់ចិត្តការងប់ចិត្តការប្រាថ្នាការប្រាថ្នាខ្លាំងការជាប់នៅកិលេសដូចភក់ការញាប់ញ័រកិលេសសេចក្តីជាគ្រឿងបិទបាំងទុកកិលេសសេចក្តីនាំឲ្យកើតញ៉ាំងទុកឲ្យកើតជាគ្រឿងដេកភ្ជាប់ដូចជាបណ្ដាញជាទីហូរទៅជាគ្រឿងចាក់ស្រេះដូចជាខ្សែផ្សាយទៅជាគ្រឿងប្រមូលមកជាគម្រប់ពីរបស់សត្វជាគ្រឿងតម្កល់ទុកជាគ្រឿងនាំទៅកាន់ភពដូចជាព្រៃតូចព្រៃធំសេចក្តីស្និទ្ធស្នាលសេចក្តីស្នេហាការអាល័យការជាប់ចំពោះចំណងការប៉ុនប៉ងភាពនៃសេចក្តីប៉ុនប៉ងការប៉ុនប៉ងរូបការប៉ុនប៉ងសំឡេងការប៉ុនប៉ងក្លិនការប៉ុនប៉ងរសការប៉ុនប៉ងផ្សពៈការប៉ុនប៉ងលៀបការប៉ុនប៉ងទ្រពការប៉ុនប៉ងបុតការប៉ុនប៉ងជីវិតការជាប់ចិត្តការជាប់ចិត្តទូទៅការជាប់ចិត្តខ្លាំងអាការៈជាទីជាប់ចិត្តភាពនៃការជាប់ចិត្តការរវេះរវាមអាការៈជាទីរវេះរវាមភាពនៃចិត្តរវេះរវាមការធ្វើឲ្យញាប់ញ័រការធ្វើមិនប្រពៃតម្រេកមិនត្រូវតាមធម៌តម្រេកមិនចេះល្មមលោភៈមិនល្មមការស្រឡាញ់ការគួយកាន់ការប្រាថ្នាការពេញចិត្តការប្រាថ្នាខ្លាំងការអន្ទះសាក្នុងកាមការអន្ទះសាក្នុងភពការអន្ទះសាក្នុងវិភពការអន្ទះសាក្នុងរូបការអន្ទះសាក្នុងអរូបការអន្ទះសាក្នុងនិរោធការអន្ទះសាក្នុងរូបការអន្ទះសាក្នុងសំឡេងការអន្ទះសាក្នុងក្លិនការអន្ទះសាក្នុងរសការអន្ទះសាក្នុងផ្សពៈការអន្ទះសាក្នុងធម្មារម្មណ៍កិលេសដូចជាចំនួនជាគ្រឿងប្រកបទុក្ខជាគ្រឿងរូបរិទ្ធជាគ្រឿងធ្ពក់ជាគ្រឿងរារាំងជាគ្រឿងហាមជាគ្រឿងប្រក់ជាគ្រឿងចងជាគ្រឿងសៅមងជាគ្រឿងដេកនៅរឿយរឿយជាគ្រឿងស្ទាក់វោគឺតណ្ហាសេចក្តីប្រាថ្នាផ្សេងផ្សេងឫសគល់នៃទុក្ខហេតុនៃទុក្ខដែនផ្ដាមការទុកអន្តមាសន្ទូចមាវិស័យមាលំនៅមាចំណងមាស្ទឹងគឺតណ្ហាបណ្ដាញគឺតណ្ហាដងដោយគឺតណ្ហាសមុទ្រគឺតណ្ហាអភិជាលោភៈអកុសលមូលសំណួរត្រង់ពាក្យថាវិសត្តិកាចោះកិលេសជាតិឈ្មោះថាវិសត្តិកាតើដោយសេចក្តីដូចម្តេចឈ្មោះថាវិសត្តិកាព្រោះហេតុផ្សាយទៅឈ្មោះថាវិសត្តិកាព្រោះហេតុធំទូលាយឈ្មោះថាវិសត្តិកាព្រោះហេតុជ្រួតជ្រាបឈ្មោះថាវិសត្តិកាព្រោះហេតុអត់ធន់ឈ្មោះថាវិសត្តិកាព្រោះហេតុនាំខុសឈ្មោះថាវិសត្តិកាព្រោះហេតុពោលខុសឈ្មោះថាវិសត្តិកាព្រោះហេតុមានឫសគល់ជាពឹសឈ្មោះថាវិសត្តិកាព្រោះហេតុមានផ្លែជាពឹស
ឈ្មោះថាវិសាទិកាព្រោះហេតុមានការបរិភោគជាពឹសមួយទៀតឈ្មោះថាវិសាទិកាព្រោះហេតុតណ្ហាដ៏ធំទូលាយផ្សាយលាតទៅក្នុងរូបសម្លេងក្លិនរសផ្សព្វពៈត្រកូលកណៈអាវាសលៀបយុសសេចក្តីសរសើរសេចក្តីសុខជីវោបណ្ឌបាតសេនាសនៈនិងថ្នាំគ្រឿងរក្សារោគជាបរិវាររបស់ជីវិតក្នុងកាមធាតុរូបធាតុអរូបធាតុកាមភពរូបភពអរូបភពសញ្ញាភពអសញ្ញាភពនេវសញ្ញានេសញ្ញាភពអេកវោការភពចតុវោការភពបញ្ចវោការភពក្នុងអតីតអនាគតបច្ចុប្បន្នក្នុងអារម្មណ៍ទាំងឡាយដែលឃើញឮប៉ះពាល់ដឹងច្បាស់ហើយនោះលោកពោលថាអាឡ័យនោះចាក់ស្រេះដោយឫស្សីមានមេឃសាងញ៉ាង245ពាក្យថាអាឡ័យណាក្នុងពួកបុត្រនិងប្រពន្ធត្រង់ពាក្យថាបុត្របានដល់បុត្រ4ពួកគឺបុត្រកើតអំពីខ្លួនមួយបុត្រកើតក្នុងខេត្តមួយបុត្រដែលគេឲ្យមួយបុត្រគឺសិស្សមួយភរិយាហៅថាប្រពន្ធតណ្ហាហៅថាអាឡ័យបានខាងតម្រេកខ្លាំងពេអភិជាលោភៈអកុសលមូលហេតុនោះលោកពោលថាអាឡ័យណាក្នុងពួកបុត្រនិងប្រពន្ធ246ពាក្យថាបុគ្គលមិនជាប់ចំពាក់ដោយទំពាំងឫស្សីអធិប្បាយថាគុំឫស្សីហៅថាឫស្សីទំពាំងដល់ខ្ចីឬគុំឫស្សីមិនជាប់មិនចំពាក់មិនពាត់ពាន់មិនចាក់កណ្ដាញ់គឺចេញរលាស់ផុតស្រឡះហើយយ៉ាងណាមិញការជំពាក់ពីរគឺការជំពាក់គឺតណ្ហាមួយការជំពាក់គឺតថិមួយក៏យ៉ាងនោះដែរពេលនេះការជំពាក់គឺតណ្ហាពេលនេះការជំពាក់គឺតថិព្រះបច្ចេកសម្ពុទ្ធនោះលះការជំពាក់គឺតណ្ហារលាស់ចោលការជំពាក់គឺតថិហើយព្រោះលះការជំពាក់គឺតណ្ហាព្រោះរលាស់ចោលការជំពាក់គឺតថិព្រះបច្ចេកសម្ពុទ្ធនោះទើបមិនជាប់ក្នុងរូបមិនជាប់ក្នុងសំឡេងមិនជាប់ក្នុងក្លិនមិនជាប់ក្នុងរសមិនជាប់ក្នុងផ្សព្វៈមិនជាប់មិនប្រកាន់មិនចងមិនជាប់ស្អិតក្នុងត្រកូលកណៈអាវាសលៀបយុសសេចក្តីសរសើរសេចក្តីសុខជីវោបណ្ឌបាតសេនាសនៈនិងថ្នាំគ្រឿងរក្សារោគជាបរិវាររបស់ជីវិតក្នុងកាមធាតុរូបធាតុអរូបធាតុកាមភពរូបភពអរូបភពសញ្ញាភពអសញ្ញាភពនេវសញ្ញានេសញ្ញាភពអេកវោការភពចតុវោការភពបញ្ចវោការភពក្នុងអតីតអនាគតបច្ចុប្បន្នក្នុងអារម្មណ៍ទាំងឡាយដែលឃើញឮប៉ះពាល់ដឹងច្បាស់គឺលោកចេញរលាស់ផុតស្រឡះប្រះចេញមានចិត្តប្រះចាកសេចក្តីសល់វល់ហើយនោះលោកពោលថាបុគ្គលមិនជាប់ចំពាក់ដោយទំពាំងឫស្សីក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាសហើយនោះព្រះបច្ចេកសម្ពុទ្ធនោះពោលថាអាឡ័យណាក្នុងពួកបុត្រនិងប្រពន្ធអាឡ័យនោះចាក់ស្រេះដោយឫស្សីមានមេឃសាងញ៉ាងបុគ្គលមិនជាប់ចំពាក់ដោយទំពាំងឫស្សីក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាស247មរឹកក្នុងព្រៃជាសัตว์មិនជាប់ចំណងទៅរកចំណីតាមប្រាថ្នាបានយ៉ាងណា
វិញ្ញូជនការសម្លឹងឃើញសេរីភាពក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាសយ៉ាងនោះការប្រព្រឹត្តតាមសេចក្តីប្រាថ្នារបស់ខ្លួនមិនជាប់ទាក់ទងនឹងបុគ្គលដទៃអានឹងហៅថាឃើញសេរីភាព248អធិប្បាយពាក្យថាមឫកក្នុងព្រៃជាសត្វមិនជាប់ចំណងទៅរកចំណីតាមប្រាថ្នាបានយ៉ាងណាត្រង់ពាក្យថាមឫកបានដល់មឫកពីរពួកគឺអេនិមឫក1សរភៈមឫក1មឫកព្រៃកាលនៅក្នុងព្រៃរមែងដើរទៅអត់រង្គៀសឈប់អត់រង្គៀសអង្គុយអត់រង្គៀសសម្រាប់ការដេកអត់រង្គៀសយ៉ាងណាមិញសំដូចពាក្យដែលព្រះមានប្រភេទត្រង់ត្រាស់នេះថាមនាលភិក្ខុទាំងឡាយមឫកព្រៃកាលត្រាច់ទៅក្នុងព្រៃរបស់ព្រៃស្បាតរមែងដើរទៅអត់រង្គៀសឈប់អត់រង្គៀសអង្គុយអត់រង្គៀសសម្រាប់ការដេកអត់រង្គៀសដំណើរនោះប្រុសហេតុអ្វីមនាលភិក្ខុទាំងឡាយប្រុសថាមឫកនោះនៅក្នុងទីមិនមែនជាកន្លងរបស់ព្រានយ៉ាងណាមិញមនាលភិក្ខុទាំងឡាយភិក្ខុស្ងាត់ចាកកាមទាំងឡាយស្ងាត់ចាកធម៌ទាំងឡាយជាអកុសលហើយចូលបឋមឈានប្រកបដោយវិតកៈនិងវិចារៈមានបិតិនិងសុខៈដែលកើតអំពីវិវេកក៏យ៉ាងនោះដែរមនាលភិក្ខុទាំងឡាយភិក្ខុនេះតថាគតពោលថាបានធ្វើមីឲ្យងងឹតសម្លាប់មីមិនឲ្យមានដានជើងដល់នៅការមិនជួបប្រទេសដោយភ្នែកមីរបស់មីលិមុខមនាលភិក្ខុទាំងឡាយមួយទៀតភិក្ខុចូលទុតិយឈានជាទីផលផង់ប្រព្រឹត្តក្នុងសន្តានមានសេចក្តីជ្រះថ្លាគឺសទ្ធាមានសភាពជាធម្មជាតិខ្ពស់ឯកមិនមានវិតកៈមិនមានវិចារៈមានតែបិតិនិងសុខៈដែលកើតអំពីសមាធិគឺបឋមឈានព្រោះរំងាប់វិតកៈនិងវិចារៈមនាលភិក្ខុទាំងឡាយភិក្ខុនេះតថាគតពោលថាបានធ្វើមីឲ្យងងឹតសម្លាប់មីមិនឲ្យមានដានជើងដល់នៅការមិនជួបប្រទេសដោយភ្នែកមីរបស់មីលិមុខមនាលភិក្ខុទាំងឡាយមួយទៀតភិក្ខុជាអ្នកប្រងើយកន្តើយមានសតិនឹងការដឹងច្បាស់សោយសុខដោយនាមកាយព្រោះរសាយនៃបិតិព្រះអរិយទាំងឡាយតែងសរសើរបុគ្គលដែលបានតតិយឈាននោះឯងថាជាបុគ្គលមានចិត្តប្រងើយកន្តើយមានស្មារតីមានការនៅជាសុខភិក្ខុចូលតតិយឈាននោះមនាលភិក្ខុទាំងឡាយភិក្ខុនេះតថាគតពោលថាបានធ្វើមីឲ្យងងឹតសម្លាប់មីមិនឲ្យមានដានជើងដល់នៅការមិនជួបប្រទេសដោយភ្នែកមីរបស់មីលិមុខមនាលភិក្ខុទាំងឡាយមួយទៀតភិក្ខុចូលចតុត្តឈានអត់ទុកអត់សុខមានសតិដល់បរិសុទ្ធដោយអបេខាព្រោះលះបង់សុខផងលះបង់ទុកផងព្រោះដល់នៅការវិនិច្ឆ័យនៃសោមនស្សនិងទោមនស្សក្នុងការមុនផងមនាលភិក្ខុទាំងឡាយភិក្ខុនេះតថាគតពោលថាបានធ្វើមីឲ្យងងឹតសម្លាប់មីមិនឲ្យមានដានជើងដល់នៅការមិនជួបប្រទេសដោយភ្នែកមីរបស់មីលិមុខមនាលភិក្ខុទាំងឡាយមួយទៀតព្រោះកន្លងរូបសញ្ញាព្រោះវិនិច្ឆ័យនៃបដិខសញ្ញាព្រោះមិនធ្វើទុកក្នុងចិត្តនៅនានតសញ្ញាដោយប្រការទាំងពួងភិក្ខុចូលអាកាសានញ្ញាយតនៈដោយបរិកម្មថាអាកាសមិនមានទីបំផុតមនាលភិក្ខុទាំងឡាយភិក្ខុនេះតថាគតពោលថា
បានធ្វើមារឲ្យងងឹតសម្លាប់មារមិនឲ្យមានដានជើងដល់នៅការមិនជួបប្រទេសដោយភ្នែកមាររបស់មារលាមកមនាភិក្ខុទាំងឡាយមួយទៀតព្រោះកន្លងអាកាសានញ្ញចាយតនៈដោយប្រការទាំងពួងហើយចូលវិញ្ញាណញ្ញចាយតនៈដោយបរិកម្មថាវិញ្ញាណមិនមានទីបំផុតព្រោះកន្លងវិញ្ញាណញ្ញចាយតនៈដោយប្រការទាំងពួងភិក្ខុចូលអកញ្ញចញ្ញាយតនៈដោយបរិកម្មថាវត្ថុតិចតួចមិនមានព្រោះកន្លងអកញ្ញចញ្ញាយតនៈដោយប្រការទាំងពួងហើយចូលនេវសញ្ញានេសញ្ញាយតនៈដោយបរិកម្មថាធម្មជាតិនោះជាគុណដ៏ស្ងប់ធម្មជាតិនោះជាគុណដ៏ឧត្តមព្រោះកន្លងនេវសញ្ញានេសញ្ញាយតនៈដោយប្រការទាំងពួងហើយចូលសញ្ញាវេទយតនិរោធទាំងអាសវៈទាំងឡាយរបស់ភិក្ខុនោះក៏អស់ព្រោះឃើញដោយបញ្ញាមនេភិក្ខុទាំងឡាយភិក្ខុនេះតថាគតពោលថាបានធ្វើមារឲ្យងងឹតសម្លាប់មារមិនឲ្យមានដានជើងដល់នៅការមិនជួបប្រទះដោយភ្នែកមាររបស់មារលាមកបានឆ្លងតណ្ហាឈ្មោះវិសតិកាក្នុងលោកភិក្ខុនោះរមែងដើរទៅឥតរង្គាសឈរឥតរង្គាសអង្គុយឥតរង្គាសសម្រាប់ការដេកឥតរង្គាសដំណើរនោះព្រោះហេតុអ្វីមនាលភិក្ខុទាំងឡាយព្រោះថាភិក្ខុនោះនៅក្នុងទីមិនមែនជាកន្លងនៃមារដល់លីមុខហេតុនោះលោកពោលថាមរឹកក្នុងព្រៃជាសត្វមិនជាប់ចំណងទៅរកចំណីតាមប្រាថ្នាបានយ៉ាងណា249អធិប្បាយពាក្យថាវិញ្ញូជនការសម្លឹងឃើញសេរីភាពត្រង់ពាក្យថាវិញ្ញូជនគឺបុគ្គលអ្នកដឹងជាបណ្ឌិតមានបញ្ញាមានយោបល់មានញាណមានបញ្ញាឆ្វេងយល់មានបញ្ញាធ្លុះធ្លាយពាក្យថាជនបានដល់សត្វមាននប់បរោះបុគ្គលសត្វមានជីវៈសត្វមានជាតិសត្វមានជរាសត្វទៅដោយឥន្ទ្រីសត្វកើតអំពីមនុស្សពាក្យថាសេរីបានដល់សេរីពីរគឺធัวសេរីមួយបុគ្គលសេរីមួយធัวសេរីតើដូចម្ដេចសតបដ្ឋាន4សមបទាន4អធិបាទ4ឥន្ទ្រី5ពលៈ5ពោជង្គៈ7អរិយមគ្គប្រកបដោយអង្គ8នេះធัวប្រសាបុគ្គលសេរីតើដូចម្ដេចបុគ្គលណាប្រកបដោយធัวសេរីនេះបុគ្គលនោះលោកហៅថាបុគ្គលសេរីពាក្យថាវិញ្ញូជនការសម្លឹងឃើញសេរីភាពបានសេចក្តីថាវិញ្ញូជនការរំពឹងមើលគន់មើលពិនិត្យមើលពិចារណាមើលនៅធัวគឺសេរីភាពហេតុនោះលោកពោលថាវិញ្ញូជនការសម្លឹងឃើញសេរីភាពគប្បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាសហេតុនោះព្រះបច្ចេកសម្ពុទ្ធនោះពោលថាមរឹកក្នុងព្រៃជាសត្វមិនជាប់ចំណងទៅរកចំណីតាមប្រាថ្នាបានយ៉ាងណាវិញ្ញូជនការសម្លឹងឃើញសេរីភាពគប្បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាសយ៉ាងនោះព្រះពុទ្ធដីកាសោតន្តបៃដកខតកនិកាយចូលនិទេសទុតិយភាគ68អានដោយខ្ញុំព្រះករុណាអាត្មាភាពរស់សុចិនខកវិសាណៈសតនិទេសបន្ត250ការប្រឹក្សាក្នុងលំនៅក្នុងទីបម្រើក្នុងការដើរក្នុងចរិតរមែងមានក្នុងកណ្ដាលសំឡាញ់បុគ្គលការសម្លឹងឃើញសេរីភាពដែលបុគ្គលពេលមិនប្រាថ្នាក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាស
251ពាក្យថាការប្រឹក្សាក្នុងលំនៅក្នុងទីបំរើក្នុងការដើរក្នុងចរិតរំលែងមានក្នុងកណ្ដាលសំឡាញ់សេចក្តីថាការដើរទៅជាសុខការមកជាសុខការទៅមកជាសុខការឈរជាសុខការអង្គុយជាសុខការដេកជាសុខការហៅរកជាសុខការចរចាជាសុខការឆ្លើយឆ្លងរកគ្នាជាសុខការនិយាយស្រស់ស្រាយជាសុខជាមួយនឹងពួកជនណាពួកជននោះលោកហៅថាសំឡាញ់ពាក្យថាការប្រឹក្សាក្នុងលំនៅក្នុងទីបំរើក្នុងការដើរក្នុងចរិតរមែងមានក្នុងកណ្ដាលនៃសំឡាញ់បានសេចក្តីថាការប្រឹក្សាអំពីប្រយោជន៍របស់ខ្លួនការប្រឹក្សាអំពីប្រយោជន៍របស់បុគ្គលដទៃការប្រឹក្សាអំពីប្រយោជន៍ទាំងពីរការប្រឹក្សាអំពីប្រយោជន៍បច្ចុប្បន្នការប្រឹក្សាអំពីប្រយោជន៍បរលោកការប្រឹក្សាអំពីប្រយោជន៍ដ៏ក្រៃលែងគឺព្រះនិព្វានក្នុងលំនៅក្តីក្នុងទីបំរើក្តីក្នុងការដើរក្តីក្នុងចរិតក្តីរមែងមានក្នុងកណ្ដាលសំឡាញ់ហេតុនោះលោកពោលថាការប្រឹក្សាក្នុងលំនៅក្នុងទីបំរើក្នុងការដើរក្នុងចរិតរមែងមានក្នុងកណ្ដាលសំឡាញ់252ពាក្យថាបុគ្គលការសម្លឹងឃើញសេរីភាពដែលបុគ្គលពេលមិនប្រាថ្នាអធិប្បាយថាវត្ថុដែលពួកជនពាលជាអាសាបរោះជាពួកតិរដ្ឋីជាពួកសាវកនៃតិរដ្ឋីមិនប្រាថ្នាគឺការកោសក់ពុកមាត់និងការស្លៀកដណ្ដប់សម្ពុតកាសាយៈវត្ថុដែលពួកបណ្ឌិតជាសាបរោះជាពួកសាវកព្រះពុទ្ធនិងព្រះបច្ចេកពុទ្ធទាំងឡាយប្រាថ្នាហើយគឺការកោសក់ពុកមាត់និងការស្លៀកដណ្ដប់សម្ពុតកាសាយៈពាក្យថាសេរីបានដល់សេរី2គឺធัวសេរី1បុគ្គលសេរី1ធัวសេរីតើដូចម្ដេចសតបដ្ឋាន4ពេអរិយមគ្គប្រកបដោយអង្គ8នេះធัวសេរីបុគ្គលសេរីតើដូចម្ដេចបុគ្គលណាប្រកបដោយធัวសេរីនេះបុគ្គលនោះលោកហៅថាបុគ្គលសេរីពាក្យថាបុគ្គលការសម្លឹងឃើញសេរីភាពដែលបុគ្គលពាលមិនប្រាថ្នាបានសេចក្តីថាបុគ្គលការសម្លឹងឃើញគួរមើលពិនិត្យមើលពិចារណាមើលនៅសេរីភាពហេតុនោះលោកពោលថាបុគ្គលការសម្លឹងឃើញសេរីភាពដែលបុគ្គលពាលមិនប្រាថ្នាគប្បីប្រព្រឹត្តម្នាក់ឯងដោយកុសលរមាសហេតុនោះព្រះបច្ចេកសម្ពុទ្ធនោះពោលថាការប្រឹក្សាក្នុងលំនៅក្នុងទីបំរើក្នុងការដើរក្នុងចរិតរមែងមានក្នុងកណ្ដាលសំឡាញ់បុគ្គលការសម្លឹងឃើញសេរីភាពដែលបុគ្គលពាលមិនប្រាថ្នាក៏បីប្រព្រឹត្តម្នាក់ឯងដោយកុសលរមាស253លបែងតម្រេចរមែងមានក្នុងកណ្ដាលសំឡាញ់ទាំងសេចក្តីស្រឡាញ់ដ៏ធំទូលាយរមែងមានក្នុងពួកបុត្របុគ្គលការធុញទ្រាន់ចំពោះការប្រត់ប្រាសចាអារម្មណ៍ជាទីស្រឡាញ់ក៏បីប្រព្រឹត្តម្នាក់ឯងដោយកុសលរមាស254អធិប្បាយពាក្យថាលបែងតម្រេចរមែងមានក្នុងកណ្ដាលសំឡាញ់ត្រង់ពាក្យថាលបែងបានដល់លបែង2គឺលបែងខាងផ្លូវកាយ1លបែងខាងផ្លូវវាចា1លបែងខាងផ្លូវកាយតើដូចម្ដេចពួកជនរមែងលេងដោយតម្រេចខ្លះលេងសេះខ្លះលេងរត់ខ្លះលេងធ្នូខ្លះលេងចាក់ត្រង់មានក្រឡា8ខ្លះលេងលបែងមានក្រឡា10ខ្លះលេងចាក់ត្រង់ក្នុងអាកាសខ្លះលេងផ្លូវវៀងដោយគូវៀងខ្លះ
លេងផ្ទាត់ក្របមានក្របគ្រួសជាដើមខ្លះលេងបាសកាក្នុងលានសម្រាប់លេងខ្លះលេងហឹងខ្លះលេងរលាស់ទឹកលាក់ឲ្យទីរូបខ្លះលេងអង្គញ់ខ្លះលេងផ្លុំប៉ីស្លឹកខ្លះលេងនង្គ័លតូចខ្លះលេងលបែងដាំដូងខ្លះលេងកង្ហាខ្លះលេងវល់ខ្សាច់ខ្លះលេងរទេះតូចខ្លះលេងធ្នូតូចខ្លះលេងសរសេរអក្សរអាយដអាកាសឲ្យទាយខ្លះលេងទាយចិត្តស្ដេចចង់ខ្លះលេងកំប្លែងត្រាប់គេខ្លះនេះលបែងខាងផ្លូវកាយពាក្យថាលេងចក្រត្រង្គមានក្រឡា8គឺបានដល់លបែងបាសកាហើយពាក្យថាលេងលបែងក្រឡាប់10ខ្លះបានដល់លបែងក្រឡាប់10នេះគឺលបែងបៃខំហើយលេងចក្រត្រង្គក្នុងអាកាសខ្លះចក្រត្រង្គគ្មានក្តារលេងថាតែមាត់ទទេហើយពាក្យថាលេងផ្លូវវៀងដែលគួរវៀងខ្លះគឺលបែងបិទពួនលបែងខាងផ្លូវវាចាតើដោយម្ដេចការលេងវាយស្គរដោយមាត់ការធ្វើសំលេងស្គរដែលជាប់ដោយមាត់ការយកមាត់ធ្វើត្រាប់សំលេងស្គរការហួចការពោលសំលេងដូចជាសំលេងស្គរដោយមាត់ការបង្រៀនរំការច្រៀងបញ្ជើតការច្រៀងការធ្វើឲ្យសើចនេះលបែងខាងផ្លូវវាចាសេចក្តីនៃពាក្យថាតម្រេចគឺពាក្យថាតម្រេចនោះជាឈ្មោះនៃសេចក្តីមិនអបសុខពាក្យថាក្នុងកដាសំឡាញ់គឺការដើរទៅជាសុខការមកជាសុខការទៅមកជាសុខការឈរជាសុខការអង្គុយជាសុខការដេកជាសុខការហៅរកជាសុខការចរចាជាសុខការឆ្លើយឆ្លងរកគ្នាជាសុខការនិយាយស្រស់ស្រាយជាសុខជាមួយពួកជនណាពួកជននោះលោកហៅថាសំឡាញ់ពាក្យថាលបែងតម្រេចរមែងមានក្នុងកណ្ដាលសំឡាញ់គឺលបែងផងតម្រេចផងរមែងមានក្នុងកណ្ដាលសំឡាញ់ហេតុនោះលោកពោលថាលបែងតម្រេចរមែងមានក្នុងកណ្ដាលសំឡាញ់255អធិប្បាយពាក្យថាសេចក្តីស្រឡាញ់ដ៏ធំទូលាយរមែងមានក្នុងពួកបុត្រត្រង់ពាក្យថាបុត្របានដល់បុត្រ4ពួកគឺបុត្រកើតអំពីខ្លួន1បុត្រកើតក្នុងខេត្ត1បុត្រដែលគេឲ្យ1បុត្រគឺសិស្ស1ពាក្យថាសេចក្តីស្រឡាញ់ដ៏ធំទូលាយរមែងមានក្នុងពួកបុត្រគឺសេចក្តីស្រឡាញ់ដ៏ក្រៃលែងរមែងមានក្នុងពួកបុត្រហេតុនោះលោកពោលថាទាំងសេចក្តីស្រឡាញ់ដ៏ធំទូលាយរមែងមានក្នុងពួកបុត្រ256ពាក្យថាបុគ្គលកាលធុញទ្រាន់ចំពោះការប្រត់ប្រាសចាស់អារម្មណ៍ជាទីស្រឡាញ់អធិប្បាយថាអារម្មណ៍ជាទីស្រឡាញ់មាន2គឺពួកសត្វជាទីស្រឡាញ់1ពួកសង្ខារជាទីស្រឡាញ់1ពួកសត្វជាទីស្រឡាញ់តើដូចម្ដេចពួកជនណាក្នុងលោកនេះទោះជាមាតាក្ដីបិតាក្ដីបងប្អូនប្រុសក្ដីបងប្អូនស្រីក្ដីបុត្រក្ដីធីតាក្ដីមិត្តក្ដីអាមាត្យក្ដីញាតិក្ដីសាលោហិតក្ដីជាអ្នកប្រាថ្នាសេចក្ដីចម្រើនប្រាថ្នាប្រយោជន៍ប្រាថ្នាសេចក្ដីសុខប្រាថ្នាការក្សេមចាក់យកៈរបស់ជននោះនេះពួកសត្វជាទីស្រឡាញ់ពួកសង្ខារជាទីស្រឡាញ់តើដោយម្ដេចរូបជាទីពេញចិត្តសំឡេងជាទីពេញចិត្តក្លិនជាទីពេញចិត្តរសជាទីពេញចិត្តផ្សពៈជាទីពេញចិត្តនេះពួកសង្ខារជាទីស្រឡាញ់
ពាក្យថាបុគ្គលកាលធុញទ្រាន់ចំពោះការប្រត់ប្រាសចាកអារម្មណ៍ជាទីស្រឡាញ់បានសេចក្តីថាបុគ្គលកាលធុញទ្រាន់នឿយណាយខ្ពើមរអាមចំពោះការប្រត់ប្រាសចាកអារម្មណ៍ជាទីស្រឡាញ់ហេតុនោះលោកពោលថាបុគ្គលកាលធុញទ្រាន់ចំពោះការប្រត់ប្រាសចាកអារម្មណ៍ជាទីស្រឡាញ់ក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាសហេតុនោះព្រះបច្ចេកសម្ពុទ្ធនោះពោលថាលបែងតម្រេចរមែងមានក្នុងកណ្ដាលសំឡាញ់ទាំងសេចក្តីស្រឡាញ់ដ៏ធំទូលាយរមែងមានក្នុងពួកបុត្របុគ្គលកាលធុញទ្រាន់ចំពោះការប្រត់ប្រាសចាកអារម្មណ៍ជាទីស្រឡាញ់ក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាស257បុគ្គលមានកិរិយានៅជាសុខក្នុងទិស4ទាំងមិនមានសេចក្តីថ្នាំងថ្នាក់ចិត្តសន្តោសដោយបច្ច័យតាមមានតាមបានជាអ្នកអត់ធ្មត់ចំពោះអន្តរាយទាំងឡាយជាអ្នកមិនតក់ស្លុតក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាស258អធិប្បាយពាក្យថាបុគ្គលមានកិរិយានៅជាសុខក្នុងទិស4ទាំងមិនមានសេចក្តីថ្នាំងថ្នាក់ចិត្តត្រង់ពាក្យថាមានកិរិយានៅជាសុខសេចក្តីថាព្រះបច្ចេកសម្ពុទ្ធនោះមានចិត្តប្រកបដោយមេត្តាផ្សាយទៅកាន់ទិសទី1ទិសទី2ក៏ដូចគ្នាទិសទី3ក៏ដូចគ្នាទិសទី4ក៏ដូចគ្នាមានចិត្តប្រកបដោយមេត្តាដ៏ធំទូលាយដល់នៅសេចក្តីប្រសើរប្រមាណមិនបានមិនមានពៀរមិនមានព្យាបាទផ្សាយទៅកាន់លោកដែលមានសត្វទាំងអស់ក្នុងទិសខាងលើទិសខាងក្រោមទិសទទឹងព្រោះយកខ្លួនទៅប្រៀបផ្ទឹមក្នុងសត្វទាំងអស់ក្នុងទិសទាំងអស់ហើយសម្រេចសម្រាននៅដោយប្រការដូច្នេះមានចិត្តប្រកបដោយករុណាមានចិត្តប្រកបដោយមុទិតាមានចិត្តប្រកបដោយឧបេក្ខាផ្សាយទៅកាន់ទិសទី1ទិសទី2ក៏ដូចគ្នាទិសទី3ក៏ដូចគ្នាទិសទី4ក៏ដូចគ្នាមានចិត្តប្រកបដោយឧបេក្ខាដ៏ធំទូលាយដល់នៅសេចក្តីប្រសើរប្រមាណមិនបានមិនមានពៀរមិនមានព្យាបាទផ្សាយទៅកាន់លោកដែលមានសត្វទាំងអស់ក្នុងទិសខាងលើទិសខាងក្រោមទិសទទឹងព្រោះយកខ្លួនទៅប្រៀបផ្ទឹមក្នុងសត្វទាំងអស់ក្នុងទិសទាំងអស់ហើយសម្រេចសម្រាននៅដោយប្រការដូច្នេះពាក្យថាបុគ្គលមានកិរិយានៅជាសុខក្នុងទិស4ទាំងមិនមានសេចក្តីថ្នាំងថ្នាក់ចិត្តបានសេចក្តីថាព្រោះបានចម្រើនមេត្តាទើបយល់ថាពួកសត្វណាក្នុងទិសខាងកើតពួកសត្វនោះមិនគួរខ្ពើមពួកសត្វណាក្នុងទិសខាងលិចពួកសត្វនោះមិនគួរខ្ពើមពួកសត្វណាក្នុងទិសខាងត្បូងពួកសត្វនោះមិនគួរខ្ពើមពួកសត្វណាក្នុងទិសខាងជើងពួកសត្វនោះមិនគួរខ្ពើមពួកសត្វណាក្នុងទិសអាគ្នេយ៍ពួកសត្វនោះមិនគួរខ្ពើមពួកសត្វណាក្នុងទិសពាយព្យពួកសត្វនោះមិនគួរខ្ពើមពួកសត្វណាក្នុងទិសនិរដីពួកសត្វនោះមិនគួរខ្ពើមពួកសត្វណាក្នុងទិសឥសានពួកសត្វនោះមិនគួរខ្ពើមពួកសត្វណាក្នុងទិសខាងក្រោមពួកសត្វនោះមិនគួរខ្ពើមពួកសត្វណាក្នុងទិសខាងលើពួកសត្វនោះមិនគួរខ្ពើមពួកសត្វណាក្នុងទិសធំក្នុងទិសតូចទាំងឡាយពួកសត្វនោះមិនគួរខ្ពើមព្រោះបានចម្រើនករុណាព្រោះបានចម្រើនមុទិតាព្រោះបានចម្រើនឧបេក្ខាទើបយល់ថាពួកសត្វណាក្នុងទិសខាងកើតពួកសត្វនោះមិនគួរខ្ពើមពេលពួកសត្វណាក្នុងទិសធំក្នុងទិសតូចទាំងឡាយពួកសត្វនោះមិនគួរខ្ពើមហេតុនោះលោកពោលថាបុគ្គលមានកិរិយានៅជាសុខក្នុងទិស4ទាំងមិនមានសេចក្តីថ្នាំងថ្នាក់ចិត្ត259
ពាក្យថាសន្តោសដោយបច្ច័យតាមមានតាមបានអធិប្បាយថាព្រះបច្ច័យកសម្ពុទ្ធនោះជាបុគ្គលសន្តោសដោយចីវរតាមមានតាមបានផងថ្លែងគុណសន្តោសដោយចីវរតាមមានតាមបានផងមិនដល់នៅអាសនេសនៈដែលមិនសមគួរព្រោះហេតុតែចីវរផងមិនបានចីវរក៏មិនតក់ស្លុតផងបានចីវរហើយក៏មិនជក់ចិត្តមិនឆ្លក់ចិត្តមិនងប់ចិត្តឃើញទោសមានប្រាជ្ញាជាគ្រឿងរលាស់ប្រើប្រាស់ផងមួយទៀតមិនលើកដំកើងខ្លួនមិនបង្អាប់បុគ្គលដទៃព្រោះតែសេចក្តីសន្តោសដោយចីវរតាមមានតាមបាននោះត្បិតថាព្រះបច្ចេកសម្ពុទ្ធណាវៀងវៃមិនខ្ជិលដឹងខ្លួនមានស្មារតីសុបសួនក្នុងការសន្តោសដោយចីវរតាមមានតាមបាននោះព្រះបច្ចេកពុទ្ធនេះលោកពោលថាអ្នកឋិតនៅក្នុងអរិយវង្សមានក្នុងការមុនដែលពួកបណ្ឌិតគួរស្គាល់ថាប្រសើរជាបុគ្គលសន្តោសដោយបិណ្ឌបាតតាមមានតាមបានផងថ្លែងគុណសន្តោសដោយបិណ្ឌបាតតាមមានតាមបានផងមិនដល់នៅអនេសនៈដែលមិនសមគួរព្រោះហេតុតែបិណ្ឌបាតផងមិនបានបិណ្ឌបាតក៏មិនតក់ស្លុតផងបានបិណ្ឌបាតហើយក៏មិនជក់ចិត្តមិនឆ្លក់ចិត្តមិនងប់ចិត្តឃើញទោសមានប្រាជ្ញាជាគ្រឿងរលាស់ប្រើប្រាស់ផងមួយទៀតមិនលើកដំកើងខ្លួនមិនបង្អាប់បុគ្គលដទៃព្រោះតែការសន្តោសដោយបណ្ឌបាតតាមមានតាមបាននោះត្បិតថាព្រះបច្ចេកសម្ពុទ្ធណាវៀងវៃមិនខ្ជិលដឹងខ្លួនមានស្មារតីសុបសួនក្នុងការសន្តោសដោយបណ្ឌបាតតាមមានតាមបាននោះព្រះបច្ចេកសម្ពុទ្ធនេះលោកពោលថាអ្នកឋិតនៅក្នុងអរិយវង្សមានក្នុងការមុនដែលពួកបណ្ឌិតគួរស្គាល់ថាប្រសើរជាបុគ្គលសន្តោសដោយសេនាសនៈតាមមានតាមបានផងថ្លែងគុណសន្តោសដោយសេនាសនៈតាមមានតាមបានផងមិនដល់នៅអនេសនៈដែលមិនសមគួរប្រហែលតែសេនាសនៈផងមិនបានសេនាសនៈក៏មិនតក់ស្លុតផងបានសេនាសនៈហើយក៏មិនជក់ចិត្តមិនឆ្លក់ចិត្តមិនងប់ចិត្តឃើញទោសមានប្រាជ្ញាជាគ្រឿងរលាស់ប្រើប្រាស់ផងមួយទៀតមិនលើកដំកើងខ្លួនមិនបង្អាប់បុគ្គលដទៃព្រោះតែការសន្តោសដោយសេនាសនៈតាមមានតាមបាននោះត្បិតថាព្រះបច្ចេកសម្ពុទ្ធណាវៀងវៃមិនខ្ជិលដឹងខ្លួនមានស្មារតីសុបសួនក្នុងការសន្តោសដោយសេនាសនៈតាមមានតាមបាននោះព្រះបច្ចេកសម្ពុទ្ធនេះលោកពោលថាអ្នកឋិតនៅក្នុងអរិយវង្សមានក្នុងការមុនដែលពួកបណ្ឌិតគួរស្គាល់ថាប្រសើរជាបុគ្គលសន្តោសដោយគិលានបច្ច័យភេសជ្ជៈបរិក្ខាតាមមានតាមបានផងថ្លែងគុណសន្តោសដោយគិលានបច្ច័យភេសជ្ជៈបរិក្ខាតាមមានតាមបានផងមិនដល់នៅអនេសនៈដែលមិនសមគួរព្រោះហេតុតែគិលានបច្ច័យភេសជ្ជៈបរិក្ខាមិនបានគិលានបច្ច័យភេសជ្ជៈបរិក្ខាក៏មិនតក់ស្លុតផងបានគិលានបច្ច័យភេសជ្ជៈបរិក្ខាហើយក៏មិនជក់ចិត្តមិនឆ្លក់ចិត្តមិនងប់ចិត្តឃើញទោសមានប្រាជ្ញាជាគ្រឿងរលាស់ប្រើប្រាស់ផងមួយទៀតមិនលើកដំកើងខ្លួនមិនបង្អាប់បុគ្គលដទៃទេព្រោះតែការសន្តោសដោយគិលានបច្ច័យភេសជ្ជៈបរិក្ខាតាមមានតាមបាននោះត្បិតថាព្រះបច្ចេកសម្ពុទ្ធណាវៀងវៃមិនខ្ជិលដឹងខ្លួនមានស្មារតីសុបសួនក្នុងការសន្តោសដោយគិលានបច្ច័យភេសជ្ជៈបរិក្ខាតាមមានតាមបាននោះ
ព្រះបច្ចេកៈសម្ពុទ្ធនោះលោកពោលថាស្ថិតនៅក្នុងអរិយវង្សក្នុងកាលមុនដែលពួកបណ្ឌិតស្គាល់ថាប្រសើរហេតុនោះលោកពោលថាសន្តោសដោយបច្ច័យតាមមានតាមបាន260អធិប្បាយពាក្យថាជាអ្នកអត់ធ្មត់ចំពោះអន្តរាយទាំងឡាយជាអ្នកមិនតក់ស្លុតត្រង់ពាក្យថាអន្តរាយបានដល់អន្តរាយពីរគឺអន្តរាយប្រកាសមួយអន្តរាយកំបាំងមួយអន្តរាយប្រកាសតើដូចម្តេចពួកសិហៈពួកខ្លាធំខ្លាដំបងពួកខ្លាឃ្មុំនិងខ្លារខិនពួកឆ្កែព្រៃពួកគោនិងក្របីពួកដំរីពស់ខ្ទួយក្អែបឬពួកមាណពជាចោលធ្វើកម្មហើយឬមិនទាន់ធ្វើកម្មហើយឬរោគក្នុងភ្នែករោគត្រចៀករោគច្រមុះរោគអណ្ដាតរោគកាយរោគក្បាលរោគស្លឹកត្រចៀករោគមាត់រោគធ្មេញក្អកហឺតរោគខាងក្រៅច្រមុះរោគក្ដៅរោគក្រមគ្រារោគពោះខ្យល់ចាប់ធ្លាក់ឈាមចុកសៀតរាករូសខ្លងបោសស្រែងរបេងឈួតជ្រូកដំណួយពឹសរមាស់កមរោគคล้ายអំពីក្រចកខ្លងដែកឈាមប្រមាត់ទឹកមូតផ្អែមឫសដូងដោះរលកកែវឫសដូងបាតពួកអាពាតកើតអំពីប្រមាត់ពួកអាពាតកើតអំពីស្លេះពួកអាពាតកើតអំពីខ្យល់ពួកអាពាតកើតអំពីប្រជុំនៃប្រមាត់ស្លេះនិងខ្យល់ពួកអាពាតកើតអំពីការប្រែប្រួលរដូវពួកអាពាតកើតអំពីការប្រើអិរិយាបថមិនស្មើពួកអាពាតកើតអំពីព្យាយាមមានការសម្លាប់ចាប់ចងជាដើមពួកអាពាតកើតអំពីវិបាករបស់កម្មត្រជាក្តៅគំលៀនសំរេចអចារបាសាវៈពួកសំផស្សនៃរបងមោខ្យល់កំដៅថ្ងៃនិងសត្វលូនទាំងនេះលោកហៅថាអន្តរាយប្រកាសអន្តរាយកំបាំងតើដោយម្តេចកាយទុច្ចរិតវចីទុច្ចរិតមโนទុច្ចរិតកាមច្ឆន្ទៈនិវរណៈភាបតៈនិវរណៈថេនមិទ្ធៈនិវរណៈឧទ្ធចៈកុគ្គចៈនិវរណៈវិជិកិច្ឆានិវរណៈរិគៈទោសៈមោហៈកោតៈឧបនាហៈមគ្គៈបលាសៈអិសាមច្ឆរិយៈមេយាសាថយៈធម្មភៈសរម្ភៈមានអតិមានៈមេតៈបមតៈពួកកិលេសទាំងពួងទុច្ចរិតទាំងពួងសេចក្តីក្តៅក្រហាយទាំងពួងសេចក្តីក្រហល់ក្រហាយទាំងពួងសេចក្តីក្តៅក្រហាយទាំងពួងអកុសលាភិសង្ខារទាំងពួងទាំងនេះលោកហៅថាអន្តរាយកំបាំងសំនួរត្រង់ពាក្យថាពួកអន្តរាយចោះអន្តរាយតើដោយសេចក្តីដូចម្តេចឈ្មោះថាអន្តរាយព្រោះហេតុបង្ក្រោបឈ្មោះថាអន្តរាយព្រោះហេតុប្រព្រឹត្តទៅដើម្បីសេចក្តីសាបសូន្យឈ្មោះថាអន្តរាយព្រោះហេតុអាស្រ័យក្នុងសរីរៈនោះចោះឈ្មោះថាអន្តរាយព្រោះហេតុបង្ក្រោបតើដោយម្តេចពួកអន្តរាយនោះបង្ក្រោបក្របសង្កត់រូបរិទ្ធសង្កត់សង្កិនបៀតបៀននៅបុគ្គលនោះឈ្មោះថាអន្តរាយព្រោះហេតុបង្ក្របយ៉ាងនេះឯងចោះឈ្មោះថាអន្តរាយព្រោះហេតុប្រព្រឹត្តទៅដើម្បីសេចក្តីសាបសូន្យតើដោយម្តេចពួកអន្តរាយនោះប្រព្រឹត្តទៅព្រមដើម្បីសេចក្តីអន្តរាយដើម្បីសេចក្តីសាបសូន្យនៅពួកធម៌ជាកុសលពួកធម៌ជាកុសលតើដោយម្តេចសម្មាបដិបទាអនុលោមបដិបទា
អបច្ចនិកបដិបទាអនវត្ថបដិបទាធម្មានុធម្មបដិបទាការធ្វើឲ្យពេញលែងក្នុងសិលទាំងឡាយការគ្រប់គ្រងទ្វារក្នុងឥន្ទ្រីយ៍ទាំងឡាយការដឹងប្រមាណក្នុងភោជនការប្រកបរឿយរឿយនៅសេចក្តីភ្ញាក់រលឹកសតិនិងសម្បជញ្ញៈការប្រកបរឿយរឿយនៅការចម្រើនសតបដ្ឋាន4ការប្រកបរឿយរឿយនៅកិរិយាចម្រើនសមបធាន4អដ្ឋិបាទ4ឥន្ទ្រីយ៍5ពលៈ5ពោជង្គៈ7អរិយមគ្គប្រកបដោយអង្គ8ពួកអន្តរាយនោះប្រព្រឹត្តទៅព្រមដើម្បីសេចក្តីអន្តរាយដើម្បីសេចក្តីសាបសូន្យនៅពួកធัวជាកុសលទាំងនេះឈ្មោះថាអន្តរាយព្រោះហេតុប្រព្រឹត្តទៅដើម្បីសេចក្តីសាបសូន្យយ៉ាងនេះឯងចោះឈ្មោះថាអន្តរាយព្រោះហេតុអាស្រ័យក្នុងសរីរៈនោះតើដូចម្តេចពួកធัวជាអកុសលដល់អាក្រក់ទាំងនោះអាស្រ័យព្រមនៅអត្តភាពរមែងកើតក្នុងអត្តភាពនោះពួកពិលាសយៈសត្វសត្វនៅក្នុងរន្ធតែងដេកក្នុងរន្ធពួកឧតកាយសយៈសត្វសត្វនៅក្នុងទឹកតែងដេកនៅក្នុងទឹកពួកវេនាសយៈសត្វសត្វនៅក្នុងព្រៃតែងដេកក្នុងព្រៃពួករុក្ខាសយៈសត្វសត្វនៅលើដើមឈើតែងដេកលើឈើយ៉ាងណាពួកធัวជាអកុសលដល់អាក្រក់ទាំងនោះអាស្រ័យព្រមនៅអត្តភាពរមែងកើតក្នុងអត្តភាពនោះយ៉ាងនោះដែរឈ្មោះថាអន្តរាយព្រោះហេតុអាស្រ័យក្នុងសរីរៈនោះយ៉ាងនេះក៏មានសំដោយព្រះមានប្រភាកបានត្រាស់ព្រះតម្រាស់នេះថាមនីភិក្ខុទាំងឡាយភិក្ខុអ្នកនៅរួមដោយសិស្សអ្នកនៅរួមដោយអាចារ្យតែនៅជាទុក្ខមិនសប្បាយមនីភិក្ខុទាំងឡាយភិក្ខុអ្នកនៅរួមដោយសិស្សអ្នកនៅរួមដោយអាចារ្យតែនៅជាទុក្ខមិនសប្បាយតើដោយម្តេចមនីភិក្ខុទាំងឡាយពួកធัวជាអកុសលដល់អាក្រក់ណាគឺសេចក្តីត្រេះរិះដែលការដាក់អំណាចនៃការរង្គត់ទៅក្នុងអារម្មណ៍ផ្សេងផ្សេងជាគ្រឿងទំនប់បំរុងដល់សញ្ញោជនៈរបស់ភិក្ខុក្នុងសាសនានេះកើតឡើងព្រោះឃើញរូបដោយចក្ខុពួកធัวជាអកុសលដល់អាក្រក់នោះនៅខាងក្នុងសន្តាននៃភិក្ខុនោះជាប់ដិតប្រកិតតាមភិក្ខុនោះព្រោះហេតុនោះភិក្ខុនោះតថាគតហៅថាអ្នកនៅរួមដោយសិស្សពួកធัวជាអកុសលដាក់អាក្រក់នោះរមែងប្រើភិក្ខុនោះព្រោះហេតុនោះភិក្ខុនោះតថាគតហៅថាអ្នកនៅរួមដោយអាចារ្យមនីភិក្ខុទាំងឡាយមួយទៀតពួកធัวជាអកុសលដាក់អាក្រក់ណាគឺសេចក្តីត្រេះរិះដែលកើតដោយអំណាចនៃការរង្គត់ទៅជាគ្រឿងទំនប់បំរុងដល់សញ្ញោជនៈរបស់ភិក្ខុកើតឡើងព្រោះឮសំឡេងដោយត្រចៀកធំក្លិនដោយច្រមុះក្រេបជញ្ជក់រស់ដោយអណ្ដាតពលត្រូវផ្សពៈដោយកាយដឹងធម្មិរមដោយចិត្តពួកធัวជាអកុសលដល់អាក្រក់នោះនៅខាងក្នុងសន្តាននៃភិក្ខុនោះជាប់ដិតប្រកិតតាមភិក្ខុនោះព្រោះហេតុនោះភិក្ខុនោះតថាគតហៅថាអ្នកនៅរួមដោយសិស្សពួកធัวជាអកុសលដល់អាក្រក់នោះរមែងប្រើភិក្ខុនោះព្រោះហេតុនោះភិក្ខុនោះតថាគតហៅថាអ្នកនៅរួមដោយអាចារ្យមនាលភិក្ខុទាំងឡាយភិក្ខុអ្នកនៅរួមដោយសិស្សអ្នកនៅរួមដោយអាចារ្យតែនៅជាទុក្ខមិនសប្បាយយ៉ាងនេះឯងឈ្មោះថាអន្តរាយព្រោះហេតុអាស្រ័យក្នុងសរីរៈនោះយ៉ាងនេះក៏មាន
មួយទៀតព្រះមានព្រះភាកបានត្រាស់ព្រះតម្រាស់នេះថាមនាលភិក្ខុទាំងឡាយអកុសលធម៌3នេះជាមន្ទិលខាងក្នុងជាអមិត្តខាងក្នុងជាសត្រូវខាងក្នុងជាបច្ចឃាតខាងក្នុងជាខ្មាំងខាងក្នុងអកុសលធម៌3តើដូចម្តេចខ្លះមនាលភិក្ខុទាំងឡាយលោភៈជាមន្ទិលខាងក្នុងជាអមិត្តខាងក្នុងជាសត្រូវខាងក្នុងជាបច្ចឃាតខាងក្នុងជាខ្មាំងខាងក្នុងមនាលភិក្ខុទាំងឡាយទោសៈពេមនាលភិក្ខុទាំងឡាយមោហៈជាមន្ទិលខាងក្នុងជាអមិត្តខាងក្នុងជាសត្រូវខាងក្នុងជាបច្ចឃាតខាងក្នុងជាខ្មាំងខាងក្នុងមនាលភិក្ខុទាំងឡាយអកុសលធម៌3នេះឯងជាមន្ទិលខាងក្នុងជាអមិត្តខាងក្នុងជាសត្រូវខាងក្នុងជាបច្ចឃាតខាងក្នុងជាខ្មាំងខាងក្នុងលោភៈឲ្យកើតវិនាសលោភៈឲ្យចិត្តរំជួលភ័យកើតខាងក្នុងអ្នកផងមិនយល់ភ័យនោះជួនលោភមិនស្គាល់អត់ជួនលោភមិនឃើញធัวសេចក្តីងងឹតឈឹងតែមានក្នុងកាលដែលលោភៈគ្រប់សង្កត់នរៈនោះតោសៈឲ្យកើតវិនាសតោសៈឲ្យចិត្តរំជួលភ័យកើតខាងក្នុងអ្នកផងមិនយល់ភ័យនោះជួនប្រទុះមិនស្គាល់អត់ជួនប្រទុះមិនឃើញធัวសេចក្តីងងឹតឈឹងតែមានក្នុងកាលដែលតោសៈគ្រប់សង្កត់នរៈនោះមោហៈឲ្យកើតវិនាសមោហៈឲ្យចិត្តរំជួលភ័យកើតខាងក្នុងអ្នកផងមិនយល់ភ័យនោះជួនវងវែងមិនស្គាល់អត់ជួនវងវែងមិនឃើញធัวសេចក្តីងងឹតឈឹងតែមានក្នុងកាលដែលមោហៈគ្រប់សង្កត់នរៈនោះឈ្មោះថាអន្តរាយព្រោះហេតុអាស្រ័យក្នុងសរីរៈនោះយ៉ាងនេះក៏មានមួយទៀតព្រះមានព្រះភិក្ខុបានត្រាស់ព្រះតម្រាស់នេះថាបពិត្រមហារាជអកុសលធម៌3ជាអន្តរាយការកើតខាងក្នុងកើតឡើងដើម្បីមិនជាគុណដើម្បីការលំបាកដើម្បីការនៅមិនស្រួលអកុសលធម៌3តើដោយម្តេចខ្លះបពិត្រមហារាជលោភៈជាធម៌អន្តរាយការកើតខាងក្នុងកើតឡើងដើម្បីមិនជាគុណដើម្បីការលំបាកដើម្បីការនៅមិនស្រួលបពិត្រមហារាជតោសៈពេបពិត្រមហារាជមោហៈជាធัวអន្តរាយការកើតខាងក្នុងកើតឡើងដើម្បីមិនជាគុណដើម្បីការលំបាកដើម្បីការនៅមិនស្រួលបពិត្រមហារាជអកុសលធัว3នេះឯងជាធัวអន្តរាយការកើតខាងក្នុងកើតឡើងដើម្បីមិនជាគុណដើម្បីការលំបាកដើម្បីការនៅមិនស្រួលលោភៈតោសៈនិងមោហៈកើតពីខ្លួនរមែងសម្លាប់បរោះដែលមានចិត្តបាបដូចផ្លែឫស្សីដែលសម្លាប់ដើមរបស់ខ្លួនឈ្មោះថាអន្តរាយព្រោះហេតុអាស្រ័យក្នុងសរីរៈនោះយ៉ាងនេះក៏មានមួយទៀតព្រះមានប្រភាកត្រាស់ព្រះតម្រាស់នេះថារាគៈតោសៈនិងមោហៈមានអត្តភាពនេះជាហេតុសេចក្តីមិនត្រេកអរសេចក្តីត្រេកអរនិងសេចក្តីព្រឺព្រួចរោមកើតហើយអំពីអត្តភាពនេះសេចក្តីត្រេះរិះក្នុងចិត្តទាំងឡាយដាលឡើងអំពីអត្តភាពនេះហើយលែងចិត្តដូចជាពួកក្មេងលែងក្អែកឈ្មោះថាអន្តរាយព្រោះហេតុអាស្រ័យក្នុងសរីរៈនោះយ៉ាងនេះក៏មានពាក្យថាជាអ្នកអត់ធ្មត់ចំពោះអន្តរាយទាំងឡាយគឺជាអ្នកអត់ធ្មត់មិនជក់ចិត្តរូបរិទ្ធបៀតបៀននៅពួកអន្តរាយនោះ
លោកពោលថាជាអ្នកអត់ធ្មត់ចំពោះអន្តរាយទាំងឡាយពាក្យថាជាអ្នកមិនតក់ស្លុតគឺព្រះបច្ចេកៈសម្ពុទ្ធនោះមិនខ្លាចមិនតក់ស្លុតមិនរន្ធត់មិនរត់លះបង់សេចក្តីខ្លាចនិងសេចក្តីញ័រចំប្រប់ហើយប្រះចាកសេចក្តីព្រឺព្រួចរោមហេតុនោះលោកពោលថាជាអ្នកអត់ធ្មត់ចំពោះអន្តរាយទាំងឡាយជាអ្នកមិនតក់ស្លុតក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាសហេតុនោះព្រះបច្ចេកៈសម្ពុទ្ធនោះពោលថាបុគ្គលមានកិរិយានៅជាសុខក្នុងទិស4ទាំងមិនមានសេចក្តីថ្នាំងថ្នាក់ចិត្តសិនដោះដោយបច្ច័យតាមានតាមបានជាអ្នកអត់ធ្មត់ចំពោះអន្តរាយទាំងឡាយជាអ្នកមិនតក់ស្លុតក៏បីប្រព្រឹត្តម្នាក់ឯងដោយកុយរមាស